លោកសួរថាមនុស្សនិរិយកោមនុស្សសបេតោតើពាក្យទាំងពីរនេះមានន័យយ៉ាងណាកាលពីថ្ងៃមុនលោកចាស់គ្រូបានបញ្យល់ដែរតែស្ដាប់ពុំបានណាដូច្នេះសូមឲ្យជួយបញ្យល់ម្ដងទៀតចែកមនុស្ស5ពួកនេះគឺចែកទៅតាមធัวនៅតាមធัวណាតាមធัวដែលប្រតិបត្តិមិនមែនចែកទៅតាមសម្បត្តិមានក្រអីទេអឺធ្លាប់ស្ដាប់ធម្មកថាខ្លះឬក៏ញាតិញោមខ្លះមានការយល់ច្រឡំថាទៅមើលប្រែតណាទៅមើលក្បែរក្បែរផ្សារសុំទានហ្នឹងឯងប្រែតគាត់យល់អញ្ចឹងចុះលោកដើរបិណ្ឌបាតដែរប្រែតអីចុះដាក់សុំទេដែរគាត់សម្គាល់ថាណាអត់ឃ្លាននេះហ្នឹងប្រែតដែររកឯហ្នឹងតែណាគេមាននៅវិឡាអីហ្នឹងគេទេវតាអីហ្នឹងស្រេចតែហ្មងអានេះវាមិនជាអីទេប៉ុន្តែគ្រាន់តែយល់វាមិនត្រូវណាយល់វាមិនត្រូវតាមពិតការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គចែកមនុស្សនោះវាមានមនុស្សនិរិយកោមនុស្សបេតោមនុស្សតិរិឆាណោមនុស្សមនុស្សសោមនុស្សទេវោនិងមនុស្សទេវោគឺចែកទៅតាមធัวមនុស្សដែលខូខើដែលសម្បូរដោយទោសៈសម្បូរដោយទោសៈហ្នឹងគេហៅថាមនុស្សនិរិយកោហើយណាក្តៅក្រហាយណាស់ទៅកន្លែងណាក្តៅក្រហាយដល់គេកន្លែងហ្នឹងហ្នឹងក្តៅកគុកគឺនរកទាំងរស់អាហ្នឹងមួយថ្ងៃមួយថ្ងៃសំតែរឿងណាសំតែរឿងសន្សំទៅគំនុំគុំគួនក្តៅក្នុងចិត្តកគុកអត់ចិត្តត្រេកអរនឹងគេធ្វើបុណ្យធ្វើកុសលអីទេណានឹងហ្នឹងហៅថាមនុស្សនិរិយកោបង្កទុកបង្កលំបាកឲ្យដល់អ្នកដទៃណាហ្នឹងហៅថាមនុស្សនិរិយកោចិត្តហ្នឹងខូខើមនុស្សខូខើណាមនុស្សដែលខូខើគឺធ្វើស្ថានភាពឲ្យមិនមែនជាស្ថានភាពមនុស្សយើងមើលមនុស្សតែចិត្តខូខើហើយសម្លាប់មនុស្សយើងមើលសម័យពលពតមើលឋានមនុស្សដូចឋានអីយើងគិតមើលណាអត់មេត្តាមិនធ្វើឋានមនុស្សឲ្យដូចមិនមែនឋានមនុស្សមែនទេណាមានញោមមានសេរីភាពនាំមកធ្វើបុណ្យចឹងទេនិយាយរឿងហ្នឹងអាត្មាមិនដឹងជាងញាតិញោមទេញាតិញោមដឹងជាងអាត្មាដឹងទេសម័យពលពតតិចអត់ដឹងចុះហ្នឹងហើយមិនដែរសប្បាយទេហ្នឹងហើយអឺហើយមនុស្សស្គាល់គ្នាសោះណាយើងគិតមើលមនុស្សសម្លាប់គ្នាសម័យនោះតាមខ្មែរលើចាស់ចាស់និយាយមកមិនមែនមនុស្សមកពីណាទេមនុស្សស្គាល់គ្នាហ្នឹងហើយហ្នឹងហើយឯសម័យនោះគេថាបើទៅក្រៅហើយកុំមកវិញកុំមកស្រុកវិញមកស្រុកវិញចប់ហើយណាហើយដល់នៅក្នុងចិត្តមនុស្សហ្នឹងវាអត់មានមេត្តាធម៌វាសម្បូរតែខូខើហើយយើងរស់នៅស្រួលទេជាមួយគេហ្នឹងអត់ទេហ្នឹងហើយចិត្តខូខើបៀតបៀនអ្នកដតីសម្រាប់អ្នកដតីអាហ្នឹងគេហៅថាមនុស្សនិរិយកោទៅតាមធម៌អញ្ចឹងណាណាអញ្ចឹងមនុស្សហ្នឹងទោះបីស្ថិតនៅក្នុងឋានៈណាក៏ដោយក្រក៏ដោយមានក៏ដោយអ្នកតូចក៏ដោយអ្នកធំក៏ដោយឲ្យតែជិះជាន់ឲ្យតែខូខើមនុស្សហ្នឹងគេហៅថាមនុស្សនិរិយកោយល់ទេហ្នឹងហើយនិរិយកោណាហើយដល់មនុស្សសបេតោអាហ្នឹងគេសំដៅទៅលើមនុស្សដែលកំណាញ់ហើយលោភលន់លោភលន់ផងកំណាញ់ទៀតណាកំណាញ់ស្វិតម៉ៅស្វិតអីម៉ៅស្វិតហើយយ៉ាងទៀតសំដៅដល់ការលោភលន់ខ្លាំងណាម៉ៅស្វិតហ្នឹងវាចូលទៅក្នុងនិរិយកោដែរព្រមច្ឆរិយៈប៉ុន្តែមនុស្សណាដែលមានការលោភលន់ខ្លាំងចង់បានខ្លាំងមិនចេះគ្រប់មិនចេះក្រន់មនុស្សនឹងឯងហៅថាមនុស្សបេតោណាបេតោខ្វះខាតរហូតនឹងវល់ធ្វើបុណ្យដងណាអត់មានរហូតណោះគាត់ខ្វះតែរហូតគាត់ថាចាំមានសិនចាំមានសិនកុំថាឡើយមកធ្វើបុណ្យនៅវត្តនៅវាទោះបីមួយម៉ែឪនោះធ្វើមិនកើតវាខ្វះតែរហូតណាខ្វះខាតរហូតចង់បានមិនចេះគ្រប់ហើយមនុស្សនេះវាមិនមែនយកតែប្រសក់ទេទោះបីប្រសងក៏ដោយឲ្យតែដេបដាបហេមលហាមខ្លាំងហ្នឹងវាតែហេមលហាមមិនមែនក្រទេគឺថាត្រូវការខ្លាំងចង់បានច្រើនអញ្ចឹងណាស្ថិតនៅក្នុងពួងនៃមនុស្សបេតោមនុស្សដែលខ្វះខាតមនុស្សដែលក្រក្នុងផ្លូវចិត្តហ៎ហើយលោភលន់ហ្នឹងពាក្យថាលោភលន់ហ្នឹងយើងគិតមើលលោភលន់ហ្នឹងតែអ្នកក្រឬក៏អ្នកមានលោភលន់ដែរហ្នឹងណាមានក៏លោភលន់ក្រក៏លោភលន់បើនិយាយពីធ្វើចោលលួចវិញចោលអ្នកក្រឲ្យចោលអ្នកមានលួចខុសគ្នាណាមែនទេចោលអ្នកក្រលួចដងស៊ីលួចអាឡឹកលួចទៅសក់លួចអំពៅលួចស្បែកជើងឆក់កាបូបចុះបើចោលអ្នកមានប្លន់ធនាគារប្លន់ឡានហ្នឹងវាលោភច្រើនបន្តិចបន្តួចមកចង់បានយល់ទេហ្នឹងហើយអញ្ចឹងវាអីដូចទន្សងគោព្រៃណាតូចស៊ីតាមតូចធំស៊ីតាមធំហ្នឹងហើយអញ្ចឹងពាក្យថាលោភលន់នេះមិនមែននៅតែក្នុងបុគ្គលណាទេបុគ្គលណាក៏មានដែរយល់ទេណាតែមានការលោភលន់ខ្លាំងអញ្ចឹងគេហៅថាមនុស្សនិរិយអោះមនុស្សបេ មនុស្សសពេតោហ្នឹងហើយហើយដល់តែមនុស្សសតិរិឆានណោមនុស្សតិរិឆានហ្នឹងគឺថាមនុស្សណាសម្បូរដោយមោហៈល្ងងណាល្ងងមិនដឹងគុណមិនដឹងទោសមិនដឹងម៉ែឪមិនដឹងត្រកូលរៀមច្បងមនុស្សដែលល្ងងអត់ដឹងបុណ្យដឹងបាបមិនដឹងគុណម៉ែឪនិយាយជាមួយម៉ែឪនឹងដូចមិត្តសម្លាញ់ធម្មតាអីចឹងណាមនុស្សហ្នឹងមនុស្សសបែតោហើយណាមនុស្សសតិរិឆានណោហើយដូចមនុស្សខ្លះនិយាយថាអូយម៉ែឪមានគុណអីគាត់ចាំយើងមកដល់យើងមានកូនចាំកូនយើងទៀតវាតគ្នាអាហ្នឹងកំណត់ហ្នឹងកំណត់តិរិឆានកំណត់មន់ស្បែមន់ទៅមន់កាលវានៅតូចវាត្រូវការមេដែរដល់ធំតិចទៅវាពេញកំមុំពេញកន្លោះទៅឈប់គិតមេដល់មានកូនវាគិតកូនវាបើមនុស្សគិតប៉ុណ្ណឹងគេហៅថាមនុស្សសតិរិឆានណោវាអត់ជាមនុស្សសមនុស្សសោទេយល់ទេណាយើងកុំទៅគិតអាណាមានអាណាក្រអីហ្នឹងគិតនៅធัวនេះវិញព្រោះមានក្រព្រះអង្គសម្ដែងក្នុងទីនេះគឺគិតនៅក្នុងធัวណាក្នុងធัวនៅក្នុងអរិយវិន័យទេមនុស្សមន់មនុស្សមន់សបោនៅសម័យថ្មីនេះគេគិតអញ្ចឹងគុណស្រ័យអីវាតតគ្នាម៉ែយើងចាំយើងយើងចាំកូនយើងនឹកគុណនឹកស្រ័យអីតគ្នាហ្នឹងមនុស្សមន់ដែរមនុស្សមន់មនុស្សគោមនុស្សកបីមិនដែរចេះទៅនឹកមេវាគោកបីអីមន់អីគ្មានដឹងអីយូរយូរទៅអត់ស្គាល់ម៉ែវាទៀតបើកើតមកឈ្មោលអីនោះហ្នឹងហ្នឹងសត្វតិរិឆានហើយបើមនុស្សវាអត់ដឹងអីអញ្ចឹងអាហ្នឹងឯងគេហៅថាមនុស្សសត្វតិរិឆានណោយល់ហ្នឹងហើយបើមនុស្សស័កមនុស្សសោអាហ្នឹងគឺសំដៅដល់មនុស្សដែលដឹងខុសត្រូវណាដឹងគុណដឹងទោសណាមានសិលក្នុងសន្តានហ្នឹងមានសិលណាមនុស្សពេញលក្ខណៈមនុស្សណាមានសិល5ជាដើមហ្នឹងហើយចេះដឹងគុណដឹងណាជាទោសណាជាគុណហ្នឹងដឹងហ្នឹងមនុស្សពេញហៅមនុស្សមនុស្សពីរដងមនុស្សស័កហើយមនុស្សសោទៀតណាហើយយើងមើលពាក្យខាងដើមថាមនុស្សស័កនិរិយកោខ្លួនមនុស្សប៉ុន្តែគំនិតនរកណាមនុស្សសពេតោខ្លួនមនុស្សក៏ប៉ុន្តែគំនិតប្រែតខ្លួនមនុស្សប៉ុន្តែគំនិតដេរិឆានបើថាមនុស្សនឹងចេះដឹងស្គាល់ខុសត្រូវដឹងគុណដឹងទោសមានសិលក្នុងខ្លួនអាហ្នឹងមនុស្សហៅមនុស្សពេញមនុស្សណាមនុស្សស័កមនុស្សសោហើយបន្ថែមទៅទៀតមានហិរិអតបៈមានធัวរបស់ទេវតាពីរទៀតមកក្នុងខ្លួនសុខធម្មសមាហេតោមានធัวសហ្នឹងគឺហិរិអតបៈហ្នឹងមកក្នុងខ្លួនចេះខ្មាស់បាបចេះខ្លាចបាបខ្ពើមបាបមនុស្សហ្នឹងគេហៅថាមនុស្សសតេសតេវោហ្នឹងអញ្ចឹងឯងនរណាក៏អាចធ្វើទៅជាមនុស្សល្អទាំងពីរហ្នឹងបានដែរហើយឋានៈណាក៏អាចធ្វើទៅជាមនុស្សអាក្រក់បានដែរដូចទេវទត្តអញ្ចឹងខណៈពេលដែលទម្លាក់ថ្មពេលហ្នឹងទេវទត្តហៅថាមនុស្សសនិរិយកោហើយទេវទត្តណានៅពេលដែលពមៀលថ្មឲ្យសម្រាប់ព្រះសម្មាសម្ពុទ្ធហ្នឹងជាមនុស្សនិរិយកោណាមិនមនុស្សសមនុស្សសោទេអញ្ចឹងមនុស្សយើងអាចដើរតួច្រើនណាស់ដើរតួច្រើនបើដេរិឆានវិញវាដើរតួតែមួយបើសត្វដេរិឆានវាដើរតួតែដេរិឆានអញ្ចឹងទៅណាអត់ដឹងអីទៅរហូតអញ្ចឹងទៅប៉ុន្តែមនុស្សយើងបើថាដើរតួអាក្រក់អាក្រក់ជាងដេរិឆានហើយបើថាដើរតួល្អដេរិឆានធ្វើមិនកើតទេល្អក៏ល្អណាស់អាក្រក់ក៏អាក្រក់ណាស់ណាហ្នឹងអាក្រក់ណាស់អាក្រក់បំផុតអាក្រក់ក្រៃលែងក៏ជាមនុស្សហើយល្អក្រៃលែងអាក្រក់ល្អបំផុតក៏ជាមនុស្សដែរណានៅកំផ្លាញ់សត្វព្រៃអីសត្វព្រៃនេះវាកំផ្លាញ់អស់ហ៎ណាអត់ទេមនុស្សទៅយកមកអាំងផងឆ្អើផងណាខ្លាអីកាចអស់ល្បើតមួយថ្ងៃស៊ីមួយអស់ចំមនុស្សមកអាំងផងចៀនផងត្រីងៀតអស់ធ្វើងៀតផងធ្វើស៊ុបទៀតងៀតកំប៉ុងទៀតណាច្រើនរឿងណាណាហើយបំផ្លាញមិនមែនតែធម្មជាតិទេបំផ្លាញនឹងខ្លួនឯងទៀតសពថ្ងៃហ្នឹងប្រើម្សៅប្រើថ្នាំពុលសពគ្រប់បែបយ៉ាងមនុស្សហ្នឹងឯង